បាទអឺជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទថ្ងៃនេះក្រុមជំនួយជាតិកម្ពុជាយើងបាទមកធ្វើការបកខាត់នៅបាទអឺទីលានមួយផ្សេងទៀតបាទខុសពីមីតមិញបាទប៉ុន្តែទីលាននេះមិនមែនជាទីលានដែលត្រូវប្រកួតនោះទេបាទអឺចឹងហើយបាទអឺបន្តិចទៀតកីឡាកររបស់យើងបាទគាត់នឹងធ្វើការផ្លាស់ប្ដូរបាទស្បែកជើងនិងសម្លៀកបំពាក់បន្ទាប់មកគាត់នឹងបាទចាប់បានធ្វើការបកខាត់បាទសួស្តីបងសួស្តីសួស្តីទាំងអស់គ្នាបាទចុយបាទអញ្ចឹងនៅសល់ពេលតា2ថ្ងៃទៀតទេបាទនឹងដល់ថ្ងៃប្រកួតត្រូវការបាទការប្រកួត World Cup Qualifier Round 2បាទសូមអរគុណដល់បងប្អូនដែលបានបាទតែងតែជួយបាទគ្រប់គ្រងចូលទស្សនាបាទការបកខាត់ការកបាសិដុំរបស់ក្រុមបាទតែជួយពលក្រុមបាទសូមអរគុណដល់បងប្អូនមែនតើបាទទីមិនដែរនៅហុងកុងបងនៅហុងកុងដូចវាយើងជាជឿខ្មែរចុះសម្រាប់មហោបាហាអីមិនដែរមហោបាហាអត់អីអាចទទួលវាបានពីគាត់ពេញអត់អីហងនៅវាគាត់ថាវាខុសកាយធានឲ្យខុសម៉ោងយើងទៅបានអីប៉ុណ្ណឹងខុសមួយម៉ោងវាមកនេះនៅម៉ាឡេម៉ាឡេម៉ោងបានម៉ោងសាសាមិនធឿនមកលោកតាយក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 មកលោកតាយ
Felix, come on. Oh, we. Không dân tất áo trở ngay. Do you have an AD card that's team official? I think I do. Okay, but I just need to make sure, because this gentleman, there was the gentleman with the filming the Honda-san. I know I need to make a card for. Yeah, he's outside. Not in the list. He's outside, but yeah. You guys are all in the list, right? I think I already do have the ID card. Okay. Yeah. Okay, so even this gentleman, right? Yeah. We are team official, okay, so team we have it. Okay. Yeah, but that guy, I did already. I sent okay, that okay, already. Cool. I need to make sure you guys. Yeah. We have. Thank you. Thì nơi Hong Kong mình đây, mà ngày này, ở đây là bò bà ha, cashier đây ấy. Okay. អញ្ចឹងត្រៀមខ្លួនល្អសម្រាប់ការប្រកួតថ្ងៃ19នេះត្រៀមខ្លួនបានល្អសាតាអូនេះញ៉ាំបានអញ្ចឹងយកខ្លួនតាក់តយប៉ុន្តែបាញ់ហើជាក់តិចI'm here, son.
Thế đi nơi Hong Kong vô thăm mà vậy? À cà sĩ đấy, thế đi phải học thế. Nơi bản mà tự chạy trên nâng phong này. Mà hôm hai cả đấy thôi. Nơi bây giúp. Bây giúp mà. Tiếp theo ở đây. Mà hôm hai. Cọp. Tức rừng xuống mốt. បាទអរគុណបងប្អូនដែលបាទបានដែលតែងបាទគាំទ្រក្រុមយុវជនយើងបាទជូនពរទស្សនាបាទការបង្ហាត់របស់ក្រុមជាសូសូតខាង5ខាង5កៅនេះ4កន្លែងបាទខាង5នេះ4កន្លែងជួនជួននេះជួនជួននេះបងបងខូខូចង់ណាតិចតិចอ
បាទសម្រាប់ការប្រកួតគឺនៅថ្ងៃទី19បងហើយសម្រាប់ព័ត៌មានលម្អិតបាទតាក់ទងនឹងការប្រកួតបាទតាក់ទងនឹងម៉ោងពេលបោះទូទាស់ឡាយបាទអាចចូល check មើលនៅទំព័រ Facebook page នៅក្នុងទំព័រ Facebook page របស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាយើងបាទនៅនេះយើងមានផុសព័ត៌មានទាំងអស់នោះហ្នឹងហេងធ្វើការហេងមិនខំណាស់ហេងធ្វើការបាទអញ្ចឹងយើងងាកមកមើលការបកខាត់របស់អ្នកចាំទីបន្តិចបាទyou
មានអ្នកចង់ស្គាល់ឈ្មោះទេបាទអឺថ្ងៃប្រកួតអឺបាទនៅនេះដូចម៉ោង6បាទអញ្ចឹងនៅកម្ពុជាយើងអឺម៉ោង7អឺ no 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 អឺបងប្អូនអាចចូលមើលនៅក្នុងនេះបានបាទចង់ច្រឡំនៅនេះដល់ម៉ោង8បាទហើយនៅកម្ពុជាយើងម៉ោង7បាទបាទអញ្ចឹងនេះគឺជាការបាទកម្ដៅសាច់ដុំរបស់កលាករយើងមុនការវឹកហាត់ចែកកទេសនិងតាក់ទិចបាទអញ្ចឹងតិចទៀតនៅពេលដែលគាត់កម្ដៅសាច់ដុំចប់កម្ដៅសាច់ដុំចប់បាទគឺយើងនឹងនិយាយបងប្អូនបាទត្រឹមតែប៉ុណ្ណេះពួកអីបាទដល់ពេលដល់វគ្គតាក់ទិចគឺយើងអត់បង្ហាញក៏ឡាយទេបាទបាទបងប្អូនហាត់ទាំងយើងអាចទៅសម្ភារទៅអីគាត់បានទេបងបាទយើងអត់រំខានការងារគាត់ទេយើងធ្វើតែការងារយើងកុំឲ្យបាទប៉ះពាល់ការងារគាត់ទាំងកលាករទាំងគ្រូគាត់បាទអញ្ចឹងវគ្គកម្ដៅសំដំគឺបានចាប់ហើយអញ្ចឹងគាត់មកបាទសម្រាប់ញ៉ាំទឹកបន្តិចគាត់មកគាត់នឹងបាទបន្តការបង្ហាត់របស់គាត់ទៀតអញ្ចឹងបាទបន្តពីគាត់ញ៉ាំទឹកហើយគាត់ថាលាបងប្អូនត្រឹមតែប៉ុណ្ណេះបាទជួបគ្នានៅថ្ងៃស្អែកការបង្ហាត់ថ្ងៃស្អែកជាបន្តទៀតបាទបាទអញ្ចឹងសុំលាបងប្អូនទាំងប៉ុណ្ណេះបាទជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតបាទ